ทำไมនេះពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែក្រុមហ៊ុន Land Rover បានបញ្ចេញនៅរថយន្តស៊េរីឆ្នាំ2022របស់ខ្លួនដែលជាប្រភេទ Range Rover តែម្ដងRange Rover ដែលក្រុមហ៊ុនទៅតែបញ្ចេញមកថ្មីនេះ trim របស់វាឬក៏ option របស់វាត្រូវបានចែកចេញជា4មានប្រភេទ option ដូចជា SE, HSE, Auto Mobile Graphic ហើយនិង First Edition ផងដែរនៅក្នុងនេះ Range Rover ក៏បានបញ្ចេញនៅការផលិតម៉ាស៊ីនរបស់ខ្លួនដែលមានទំហំត្រឹមតែ 4.4 ទេម៉ាស៊ីន8ក៏ប៉ុន្តែប្រភេទនៃម៉ាស៊ីនត្រូវបានគេបែងចែកចេញជា4ទី1គេឲ្យឈ្មោះថា Mid Hybrid ទី2គេឲ្យឈ្មោះថាប្រភេទ Plug-in ទី3គេឲ្យឈ្មោះថា Petrol ដែលប្រើសាំងហើយនិងទី4គេឲ្យឈ្មោះថា Diesel ដែលជាប្រភេទ Range Rover ប្រើពពួកម៉ាស៊ូតផងដែរនៅក្នុងនេះយើងបានឃើញវាបំពាក់ជាមួយនឹងប្រអប់លេខអូតូម៉ាទិករួមជាមួយនឹងបច្ចេកវិទ្យាបើកបរនៅក្នុងស្ថានភាពផ្លូវមាន6កលៈទេសៈមានដូចជាផ្លូវល្អិលផ្លូវធ្លាក់ព្រិលឬក៏ផ្លូវដែលមានតំបន់ទឹកកកផ្លូវល្បាប់ឬក៏ចំណោតភ្នំផ្សេងជាដើមអញ្ចឹងចង្កឹះលេខអូតូម៉ាទិក option នៅក្នុងការបើកបរមាន6ជម្រើសច្រើនជាងរថយន្តដទៃទៀតដែលជាប្រភេទ SUV ផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍យើងសម្លឹងមើលពីខាងមុខរបស់វាគឺវាបំពាក់មកជាមួយនឹងអំពូលគុជបូករួមជាមួយនឹង LED ប៉ាណាបែបថ្មីជាមួយនឹងច្រំជុំវិញវាបែប black បែបខ្មៅគឺពិតជាអស្ចារ្យមែនទែននៅពេលដែលយើងសម្លឹងមើលពីខាងក្រោយគឺជាការ design មួយបែបថ្មីក៏មិនចោលនៅរូបរាងប្រភេទ Land Rover របស់វាផងដែរRange Rover ឆ្នាំ2022បើយើងមើលពីខាងក្រោយទៅគឺមានរង្វង់ខ្មៅជាលក្ខណៈអក្សរអុយជុំវិញដែលបង្កប់នៅ stop នៅខាងក្នុងហើយចង្គៀងវាគឺបង្កប់នៅក្នុងនោះផងដែររចនាបថបែបថ្មីសម្រាប់ model 2022ពិតជាអស្ចារ្យហើយទាក់ទាញបើសិនជាយើងសម្លឹងមើលពីចំហៀងវិញចំហៀងរបស់វាបំពាក់មកជាមួយនឹងប៉ាណាចំហៀងកាន់តែធំជាងមុនហើយនឹងដៃទ្វារក៏បានបង្កប់ចូលទៅក្នុងទ្វាររបស់វាផងដែររចនាបថបែបថ្មីគឺមើលទៅទំនើបទាក់ទាញហើយនឹងទាន់សម័យនៅពេលដែលយើងសម្លឹងមើលទៅការដេគ័រនៅខាងក្នុងពូកស្បែករបស់វាគឺជាពូកស្បែកជាលក្ខណៈពូកស្បែកឆៅដែលមានខ្យល់ចេញចូលផ្ដល់ផាសុកភាពសម្រាប់អ្នកអង្គុយនៅខាងក្នុងហើយនៅខាងក្នុងរបស់វាក៏បានបំពាក់នៅ technology ដែលយើងឲ្យឈ្មោះថា Amazon Alexa ដែលវាផ្ដល់នៅការ comment ទៅចែកជាមួយនឹងម្ចាស់ឡាននិងឡានដើម្បីធ្វើការប្រើបញ្ជាទៅលើ function ផ្សេងផងដែរអេក្រង់ touch screen ដែលវាបំពាក់នៅខាងក្នុងមានទំហំ 13.1 អ៊ីងដែលប្រើបច្ចេកវិទ្យា Apple CarPlay ក៏ដូចជា Android Auto ផងដែរសម្រាប់ពណ៌ដែលគេ design ហើយនឹងបំពាក់នៅខាងក្នុងគឺមានរហូតដល់30ពណ៌ដែលជា option ជំរើសលក្ខណៈ luxury premium ដែលផ្ដល់នៅអារម្មណ៍ក៏ដូចជាទំនុកចិត្តនៅក្នុងការបើកបរការប្រើប្រាស់ហើយនឹងការសម្លឹងមើលទៅលើពណ៌ដែលបាន design ហើយនឹង decor នៅខាងក្នុង Range Rover តែងតែបំពាក់នៅកូនទូទឹកកកតូចមួយសម្រាប់យើងដាក់នៅភេសជ្ជៈក៏ដូចជាគ្រឿងកំប៉ុងជាពិសេសគឺ red wine ផងដែរនៅក្នុងហ្នឹងបងប្អូនបានឃើញហើយពិតជាអស្ចារ្យមែនទែនហើយបើយើងនិយាយអំពីជម្រើសពណ៌របស់វាមានរហូតដល់12ពណ៌ពិតជាអស្ចារ្យមែនទែន Range Rover ចេញមកឆ្នាំ2022ដូរទាំងរូបរាងលក្ខណៈពិសេសម៉ាស៊ីនហើយជម្រើសពណ៌មានរហូតដល់12ពណ៌ហើយបើយើងនិយាយអំពីទំហំនៃយ៉ាន់របស់វាគឺបដូរទៅតាមស្ថានភាពនៃ option ជម្រើសដែលយើងចង់បានមាន20អ៊ីងមាន21 22ហើយធំជាងគេបំផុតគឺជា version ដ៏ពិសេសនោះមានរហូតដល់23អ៊ីងផងដែរវ៉ាវពិតជាអស្ចារ្យមែនទែនសម្រាប់រង្វង់កង់របស់ Range Rover បើយើងសម្លឹងមើលទៅលើបច្ចេកវិទ្យាដែលគេបានបំពាក់ទៅក្នុងឡានទីមួយខ្ញុំសូមលើកឡើងអំពី Cinema Experience គឺមានន័យថាឧបករណ៍បំពងសំឡេងនៅពេលដែលយើងបើកឡើងសំឡេងវាហាក់បីដូចជានៅក្នុងរោងកុនគឺពិរោះមែនទែនហើយបច្ចេកវិទ្យាទី2គឺគេបំពាក់នៅផែនទីក៏ដូចជា GPS សម្រាប់ចាប់រលកសញ្ញាឡានខាងមុខនៅពេលដែលផ្លូវកែងឬក៏ផ្លូវកោងដើម្បីបញ្ជូនសញ្ញាមកឡាន Range Rover កំពុងតែបើកបរឲ្យមានការប្រុងប្រយ័ត្នឬក៏អបប្រាំងដោយស្វ័យប្រវត្តិតែម្ដងហ
ហើយបច្ចេកវិទ្យាទី3គឺមាន head up display គឺមានន័យថាមានអេក្រង់បំពាក់នៅលើកញ្ចក់ខាងមុខរបស់វាដែលយើងងាយស្រួលនៅក្នុងការគ្រប់គ្រង function ផ្សេងៗនៅលើឡានហើយក៏គេបានបំពាក់នៅបច្ចេកវិទ្យា Advanced Driver Assistant ជំនួយនៅក្នុងការបើកបរសម្រាប់អ្នកបើកបរនៅពេលដែលយើងបើកបរនៅក្នុងស្ថានភាពផ្លូវពិបាកក៏ដូចជាផ្លូវល្អក៏ដោយគឺវាមានជំនួយតែម្ដងបច្ចេកវិទ្យាមួយទៀតគេឲ្យឈ្មោះថា protection behind គឺវានឹងផ្ដល់នៅរលកសញ្ញាក៏ដូចជាពន្លឿននៅល្បឿនរថយន្តនៅពេលដែលមានរថយន្តមួយមកពីខាងក្រោយឬក៏ប្រុងបុកប្រុងអីអញ្ចឹងទៅហើយបច្ចេកវិទ្យា BSM សម្រាប់រថយន្តផ្សេងៗធ្វើការវ៉ាចែងវានឹងផ្ដល់ជារលកសញ្ញាដល់អ្នកបើកបរផងដែរហើយអ្វីដែលជាលក្ខណៈ Premium សម្រាប់ Range Rover 2022គឺវាបំពាក់នៅបច្ចេកវិទ្យា Reduce Voice Noise គឺមានន័យថារាល់សំឡេងដែលចូលមកពីខាងក្រៅបច្ចេកវិទ្យារលកសំឡេងនៅក្នុងឡាននឹងកាត់ផ្ដាច់ដោយស្វ័យប្រវត្តិមិនមានការរំខានចូលមកក្នុងឡានទេបច្ចេកវិទ្យាមួយនេះរថយន្តផ្សេងៗមិនទាន់បានបំពាក់ទេ Range Rover លួចដាក់មុនគេហើយបងប្អូនហើយនៅក្នុងនេះយើងក៏បានឃើញផងដែរថាវាប្រើបច្ចេកវិទ្យា wireless សម្រាប់ឆាចទៅលើទូរស័ព្ទដៃផ្សេងៗមានទាំងខាងមុខមានទាំងខាងក្រោយស៊េរីឡាន model ផ្សេងៗមាននៅខាងមុខទេខាងក្រោយពុំទាន់មានទេហើយអ្វីដែលអស្ចារ្យគឺក៏បំពាក់នៅបច្ចេកវិទ្យាអេក្រង់ touch screen ខាងក្រោយ entertainment សម្រាប់អ្នកកម្សាន្តនៅខាងក្រោយផងដែរបច្ចេកវិទ្យា Sense លក្ខណៈថា home sense ដែលគេបំពាក់នៅ sensor សម្រាប់ធ្វើការភ្ជាប់ទៅកាន់ផ្ទះដែលយើងអាចធ្វើការបើកទ្វារឬក៏បិទទ្វារដែលបញ្ជាចេញពីក្នុងឡានផ្ទាល់តែម្ដងនេះគឺជាបច្ចេកវិទ្យាល្អៗមួយចំនួនដែលត្រូវបានគេបំពាក់ទៅលើប្រភេទ Range Rover របស់ក្រុមហ៊ុន Land Rover សម្រាប់ឆ្នាំ2022វាពិតជាទំនើបវាពិតជាអស្ចារ្យយើងចាំអត់មើលទាំងអស់គ្នាថាតើវត្តមានវានឹងបង្ហាញខ្លួននៅក្នុងប្រទេសកម្ពុជាយើងនៅពេលណាថ្មីនេះយើងបានដឹងហើយលើកសិស្សបាទលើកសិស្ស600ស៊េរី500ស៊េរីគឺ LX 500 600ពុំទាន់បានបង្ហាញវត្តមាននៅក្នុងប្រទេសកម្ពុជាយើងទេក៏ប៉ុន្តែប្រភេទ Land Cruiser LC 300ស៊េរីបានបង្ហាញវត្តមាននៅក្នុងប្រទេសកម្ពុជាយើងហើយអូខេអរគុណច្រើនបងប្អូនចូលមកទស្សនាហើយកុំភ្លេចជួយចុច like page ថ្មីរបស់ខ្ញុំផងដែលមានឈ្មោះថា page ហើយខ្ញុំសរសេរជាអក្សរភាសាជាតិយើងថាអ្នកលក់ IT ខាងដើមខ្ញុំសរសេរអក្សរឡាតាំងថា page បន្ទាប់មកអ្នកលក់ IT ព្រោះដោយសារតែ page ចាស់របស់ខ្ញុំគឺមានបញ្ហាបាត់ទៅហើយឈ្មោះថាអ្នកលក់ IT នោះអញ្ចឹងបងប្អូនកុំចូលទៅចុច like ឬក៏ comment សាកសួរព័ត៌មានផ្សេងៗនៅក្នុង page នោះទៀតអីអរគុណច្រើនកុំភ្លេចជួយចុច like ហើយនិងចុច subscribe ទៅក្នុង channel អ្នកលក់ IT ទាំងអស់គ្នាផងដែរអរគុណយើងជួបគ្នានៅវីដេអូក្រោយៗ